ចំពោះដីមួយទីតាំងនេះគឺល្អខ្លាំងមែនទែនសម្រាប់រោងចក្រឬក៏ឃ្លាំងដោយសារដីនេះស្ថិតនៅលើផ្លូវរដ្ឋធំហើយដីនេះទំហំសរុប7ហិកតា 67A មានក្បាលដីរហូត215ម៉ែត្រហើយបងប្អូនទិញមិនខុសទេដោយសារស្ថិតនៅលើផ្លូវធំចេញចូលឡានបានបើសិនចាប់អារម្មណ៍អញ្ជើញទៅមើលជាមួយខ្ញុំទាំងអស់គ្នា។ បាទជំរាបសួរបងប្អូនថ្ងៃនេះយើងបង្ហាញអំពីដីដែលល្អសម្រាប់សាងសង់ឃ្លាំងឬក៏រោងចក្រ។ បាទដីនេះស្ថិតនៅលើផ្លូវបន្លាយជប៉ុននៅខាងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលយើងជិតផ្សារព្រៃទទឹងផ្លូវជាតិលេខ3ដីនេះគឺនៅលើផ្លូវរដ្ឋធំនេះគឺបាទជាដីដែលមានប្លង់រឹងស្រាប់ហើយបងប្អូនអាចសាងសង់ធ្វើជារោងចក្រឬក៏ជាឃ្លាំងឬក៏ផែស្ងួតបានដោយសារនៅពីក្រុងភ្នំពេញមកដល់ដីនេះចំណាយត្រឹមតែបាទ20នាទីឬ30នាទីទេដោយសារនៅបកគោគីឡូស្ទង់ជា27 28នឹងឯងដីនេះមានសន្តានផ្ទៃរាបស្មើហើយស្រាប់បងប្អូនគាត់នៅត្រាស់សេចាក់ប្លង់សេចាក់បេតុងគឺប្រើប្រាស់បានតែម្ដងបើសិនជាចង់បានដីនេះអាចទំនាក់ទំនងមកលេខខ្ញុំខាងលើយើងខ្ញុំមានទទួលលក់ដីលក់ផ្ទះផ្សេងៗសិនចាប់អារម្មណ៍អាច call មកលេខខ្ញុំនៅចុងវីដេអូឬក៏លេខនៅខាងលើអរគុណសូមជម្រាបលា។